ស្វែងយល់ពីព្រឹត្តិការណ៍សង្គ្រាម3ប្រទេសលង្វែកស្រីអយុធ្យានិងហុងសាវតីក្រុងលង្វែកត្រូវបានកសាងឡើងដំបូងនៅគ្រិស្តសករាជឆ្នាំ1525ដល់1527ក្រោមស្នាព្រះហស្តរបស់ព្រះបាទចន្ទរាជាដែលមានទីតាំងស្ថិតនៅឃុំលង្វែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបច្ចុប្បន្នក៏ប៉ុន្តែរាជធានីដ៏រឹងមាំរបស់ខ្មែរក្រោយសម័យអង្គរមួយនេះបែរជារងនឹងការលុកលុយឈ្លានពានពីសំណាក់កងទ័ពសៀមចំនួន2លើកហើយត្រូវបានវាយបំបែកជាស្ថាពរនៅគ្រិស្តសករាជឆ្នាំ1594ត្រូវនឹងពុទ្ធសករាជ2137ពាក់ព័ន្ធនឹងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រខាងលើនេះមានមហាជនជាច្រើនបានឆ្ងល់ថាតើក្សត្រសៀមអង្គណាដែលមានឫទ្ធានុភាពអាចបំបែកក្រុងលង្វែកដ៏រឹងមាំរបស់ខ្មែរមួយនេះបានយើងសូមច្បាច់យកចំណុចសង្ខេបអំពីព្រឹត្តិការណ៍សង្គ្រាម3ប្រទេសគឺលង្វែកស្រីអយុធ្យានិងហុងសាវតីភ្ជាប់ជាមួយព្រះសាវតាសង្ខេបរបស់ស្ដេចសៀមដែលបំបែកក្រុងលង្វែករបស់ខ្មែរមកបង្ហាញជូនប្រិមិត្តក្រាន់ជាចំណេះដឹងថ្មីមួយទៀតដែលមានសេចក្តីដូចតទៅនេះព្រះរាជាណាចក្រខ្មែរមានរាជធានីធំនៅក្រុងលង្វែករីឯព្រះរាជាណាចក្រសៀមមានរាជធានីធំនៅក្រុងស្រីអយុធ្យាចំណែកសម្ព័ន្ធមិត្តមនភូមិរាមាញ់មានរាជធានីធំនៅទីក្រុងហុងសាវតីដែលបច្ចុប្បន្នស្ថិតនៅក្នុងតំបន់ប្រវត្តិសាស្ត្របាហ្គោភាគខាងត្បូងនៃប្រទេសមីយ៉ាន់ម៉ាបន្ទាប់ពីព្រះបាទចន្ទរាជាយាងសោយទីវង្គតនៅគ្រិស្តសករាជឆ្នាំ1566ត្រូវនឹងពុទ្ធសករាជ2109ព្រះរាជបុត្រច្បងរបស់ព្រះអង្គគឺព្រះបាទបរមរាជាឬព្រះបាទបរមរាជាបានឡើងគ្រងរាជបន្តនៅក្រុងលង្វែកព្រះបាទបរមរាជាជាព្រះមហាក្សត្រដ៏អង់អាចខ្លាំងពូកែព្រះអង្គបានបន្តព្រះរាជកិច្ចពីព្រះបិតាក្នុងការទាមទារទឹកដីខ្មែរភាគខាងលិចពីប្រទេសសៀមមកវិញតាំងតែពីព្រះអង្គឡើងសោយរាជរហូតដល់សោយទីវង្គតនៅព្រះរាជាណាចក្រសៀមឯនោះគឺកំពុងស្ថិតក្រោមការត្រួតត្រារបស់រាជាណាចក្រហុងសាវតីរបស់មនភូមាដែលគ្រប់គ្រងដោយព្រះចៅបូរិណងឬភាសាភូមាហៅថាព្រះចៅបាយិណងដោយកងទ័ពភូមាវាយពីខាងលិចផងឯកងទ័ពខ្មែររបស់ព្រះបាទបរមរាជាវាយពីខាងកើតផងនោះធ្វើឲ្យព្រះមហាក្សត្រសៀមព្រះចៅមហាធម្មរាជាធិរាជបង្ខំចិត្តចុះសន្ធិសញ្ញាជាមួយព្រះបាទបរមរាជាប្រគល់ខេត្តមួយចំនួនមកឲ្យខ្មែរវិញក្រោយពេលស្ដេចភូមាព្រះចៅបូរិណងសោយទីវង្គតនៅគ្រិស្តសករាជឆ្នាំ1581ត្រូវនឹងពុទ្ធសករាជ2124ព្រះរាជាណាចក្រសៀមក៏បានងើបឡើងឬបំរះពីអំណាចត្រួតត្រារបស់ភូមាជាបន្តបន្ទាប់ព្រះវិរៈក្សត្រសៀមដែលដឹកនាំការបះបោរឬបំរះនេះគឺព្រះអង្គម្ចាស់ណូរិនសូកាលមិនទាន់ខ្លាយជាស្ដេចសោយរាជព្រះណូរិនសូនេះហើយដែលក្រោយមកខ្លាយជាអ្នកដឹកនាំកងទ័ពសៀមវាយចូលបែកបន្ទាយលង្វែករបស់កម្ពុជាព្រះចៅណូរិនសូព្រះចៅណូរិនសូឬភាសាថៃហៅព្រះណារិនសួនឬព្រះណារិនប្រសូតឡើងនៅថ្ងៃទី25ខែមេសាគ្រិស្តសករាជ1555ត្រូវនឹងពុទ្ធសករាជ2098នៅក្រុងពិស្ណុលោកដែលមានព្រះបិតាព្រះនាមព្រះមហាធម្មរាជាធិរាជកាលនោះត្រួតត្រានៅក្រុងពិស្ណុលោកនិងព្រះមាតាព្រះនាមវិសុទ្ធក្សត្រកាលនោះក្រុងពិស្ណុលោកនិងក្រុងសុខោទ័យមានឋានៈជាឧបធានីចំណុះឲ្យរាជធានីទេពមហានគរស្រីអយុធ្យាមានន័យថាជាទីក្រុងទី2ព្រះនរេសូមានព្រះរាមមួយអង្គទៀតគឺព្រះនាងសោភ័ណ្ឌកល្យាណនិងព្រះអនុជមួយអង្គទៀតព្រះនាមឯកាទុសរតនៅគ្រិស្តសករាជឆ្នាំ1564ត្រូវនឹងពុទ្ធសករាជ2107កងទ័ពភូមាបានដណ្ដើមយកក្រុងសុខោទ័យបានសម្រេចហើយក៏បានបន្តច្បាំងដណ្ដើមទីក្រុងពិស្ណុលោកពីព្រះចៅមហាធម្មរាជាធិរាជក្រោមការដឹកនាំរបស់ព្រះចៅបូរិណងនៃក្រុងហុងសាវតីដែលនគរនេះគឺជានគររបស់ជនជាតិមននៅភាគខាងត្បូងប្រទេសភូមាហើយធ្លាប់ជាអ្នកជិតខាងរបស់ខ្មែរដូចដែលខ្មែរយើងតែនិយមហៅថាខ្មែរមននៅពេលចូលត្រួតត្រាក្រុងពិស្ណុលោកបានជាស្ថាពរហើយកងទ័ពភូមាក៏បានយាងនាំព្រះញាតិវង្សសៀមមួយចំនួនបញ្ជូនទៅក្រុងហុងសាវតីទុកជាចំណាត់ខ្មាំងនៅក្នុងនោះក៏មានព្រះកុមារណរិនសូដែលមានប្រជជន9វស្សាផងដែរចំណែកឯព្រះចៅមហាធម្មរាជាធិរាជក៏បានចុះចូលជាមួយព្រះចៅបូរិណងភូមាទាំងបង្ខំក្រោយបំបែកក្រុងពិស្ណុលោកបានហើយកងទ័ពហុងសាវតីបានបន្តច្បាំងយកខេត្តក្រុងនានារបស់សៀមជាបន្តបន្ទាប់ព្រមទាំងវាយលុកដល់ក្រុងស្រីអយុធ្យាទៀតផងនៅពេលការច្បាំងភូមាសៀមនៅក្រុងស្រីអយុធ្យា
ព្រះចៅមហាចក្រពត្តិដែលជាព្រះមហាក្សត្រសៀមសោយរាជនៅក្រុងស្រីអយុធ្យាបានសោយទិវង្គតហើយព្រះរាជបុត្រទី2របស់ព្រះអង្គគឺព្រះចៅមហិន្ទ្រាធិរាជដែលត្រូវជាព្រះអនុជបង្កើតរបស់ព្រះមហាក្សត្រីវិសុទ្ធក្សត្របានឡើងស្នងរាជបន្តពីព្រះបិតាក៏ប៉ុន្តែមិនបានមួយឆ្នាំផងព្រះនគរស្រីអយុធ្យាក៏ត្រូវកងទ័ពភូមាវាបំបែកបានសម្រេចនៅខែសីហាគ.ស.ឆ្នាំ1569ត្រូវនឹងពុទ្ធសករាជ2112នៅពេលវាបំបែកក្រុងស្រីអយុធ្យាបានសម្រេចព្រះចៅភូមាបុរណងបានបង្ខំឲ្យព្រះចៅមហិន្ទ្រាធិរាជផ្ទេររាជសម្បត្តិថ្វាយព្រះចៅមហាធម្មរាជាធិរាជដែលជាក្សត្រចំណុះរបស់ខ្លួនដើម្បីសោយរាជនៅក្រុងស្រីអយុធ្យាជំនួសបន្ទាប់មកព្រះចៅបុរណងបានបញ្ជាឲ្យព្រះមហិន្ទ្រាធិរាជក្សត្រចាញ់សង្គ្រាមយាងទៅក្រុងហង្សាវតីដើម្បីការពារគ្រោះកាចនៅថ្ងៃក្រោយនៅក្នុងពេលគង់នៅក្រុងហង្សាវតីនោះព្រះមហិន្ទ្រាធិរាជកើតទុក្ខធ្លាក់ព្រះកាយប្រឈួនជាទម្ងន់ដោយសារឈឺប្រទេញនឹងការឈ្លានពានរបស់ភូមាទៅលើប្រទេសសៀមនៅពេលនោះរហូតដល់គ្រិស្តសករាជឆ្នាំ1569ត្រូវនឹងពុទ្ធសករាជ2112ព្រះអង្គបានចូលទិវង្គតនៅក្រុងហង្សាវតីនៅក្នុងជន្មាយុ30ព្រះវស្សាសូមជម្រាបថានៅពេលព្រះចៅបុរណងដកទ័ពទៅក្រុងហង្សាវតីជាមួយព្រះមហិន្ទ្រាធិរាជខាងលើនោះព្រះនាងសោភ័ណ្ឌកល្យាណដែលជាព្រះរៀមរបស់ព្រះនរិន្ទ្រក៏ត្រូវបានយាងទៅក្រុងហង្សាវតីជាមួយព្រះញាតិវង្សសៀមដតីទៀតផងដែរដោយព្រះនាងត្រូវបង្ខំឲ្យរៀបអភិសេកជាមួយព្រះចៅបូរណងដែលមានប្រជជនស្មើនឹងព្រះបិតារបស់ខ្លួនព្រះចៅបូរណងនិងព្រះមហាធម្មរាជាធិរាជប្រសូតនៅគ្រិស្តសករាជឆ្នាំ1509ដូចគ្នាក៏ប៉ុន្តែទោះបីជាយ៉ាងណាព្រះសោភ័ណ្ឌកល្យាណមិនពេញចិត្តនឹងព្រះពិធីរាជាភិសេកនេះឡើយថ្វីត្បិតតែព្រះចៅមហាធម្មរាជាធិរាជឡើងសោយរាជសម្បត្តិនៅក្រុងស្រីអយុធ្យាក៏ពិតមែនក៏ប៉ុន្តែព្រះអង្គនៅតែជាក្សត្រចំណុះឲ្យខាងអំណាចក្រុងហង្សាវតីនៃសាសភូមាដដែលអំពីព្រះនរេសូរវិញក្នុងពេលគង់នៅក្រុងហង្សាវតីព្រះអង្គបានចូលសាងផ្នួសជាមួយព្រះគ្រូចៅអធិការវត្តស្វេដាកននិងបានសិក្សារៀនសូត្រព្រះធម៌ព្រះពុទ្ធសាសនាក្បាច់គុណមន្តវិជ្ជាការយុទ្ធសាស្ត្រវប្បធម៌អរិយធម៌និងរបៀបរបបនៃការរស់នៅរបស់ជនជាតិមននៅទីនោះផងដែរលុះឈានចូលដល់វ័យជំទង់ព្រះអង្គបានលាចាកព្រះភ្នោះហើយបានលួចរត់យាងមកក្រុងស្រីអយុធ្យាវិញហើយក៏បានជួបជុំជាមួយព្រះមេដាព្រះបិតាក្នុងព្រះជន្ម16ព្រះវស្សាព្រះអង្គនរិន្ទ្រត្រូវបានព្រះបិតាត្រាបង្គាប់តែងតាំងជាព្រះឧបរាជនិងគ្រប់គ្រងនៅក្រុងពិស្ណុលោកនាគ្រិស្តសករាជឆ្នាំ1571ត្រូវនឹងពុទ្ធសករាជ2114ក៏ប៉ុន្តែប្រហែលជាស្ថិតក្រោមចំណុះនគរហង្សាវតីដដែលនៅគ្រិស្តសករាជឆ្នាំ1581ត្រូវនឹងពុទ្ធសករាជ2124ព្រះចៅបូរណងក៏បានសោយទិវង្គតនៅក្រុងហង្សាវតីហើយព្រះរាជបុត្ររបស់ព្រះអង្គដែលជាព្រះមហាក្សត្រសោយរាជនៅនគរអាកវៈគឺព្រះចៅនិន្ទបុរិនក្នុងភាសាភូមាហៅថានន្ទបាយិនក៏បានក្លាយជាព្រះមហាក្សត្រថ្មីនៃប្រជារាស្ត្រមនភូមាទាំងមូលហើយបានត្រាបង្គាប់តែងតាំងព្រះអង្គម្ចាស់មង្គរាយឬក្នុងភាសាភូមាហៅថាមីងយីងវ៉ាជាព្រះឧបរាជព្រះអង្គម្ចាស់មង្គរាយប្រសូតនៅថ្ងៃទី27ខែវិច្ឆិកាគ្រិស្តសករាជឆ្នាំ1558នៅក្រុងហង្សាវតីត្រង់ចំណុចនេះក៏សូមបញ្ជាក់ផងដែរថាផែនដីភូមានៅសម័យនោះមាននគរច្រើនជាចំណុះដូចជានគរហង្សាវតីនគរអង្គវៈនគរតុងអ៊ូនគរអៃរកាន់នគរព្រំជាដើមប៉ុន្តែថ្មីត្បិតតែនគរទាំងនេះមានជនជាតិផ្សេងៗរស់នៅក៏ដោយក៏ពួកគេស្ថិតក្រោមការបង្រួបបង្រួមរបស់ព្រះមហាក្សត្រភូមាតែមួយហើយក៏មានការបញ្ជូនព្រះរាជវង្សភូមាទៅគ្រប់គ្រងនគរទាំងនោះផងដែរងាកមកព្រឹត្តិការណ៍នៅក្រុងលង្វែកនៃព្រះរាជាណាចក្រខ្មែរនេះវិញនៅគ្រិស្តសករាជឆ្នាំ1570ត្រូវនឹងពុទ្ធសករាជ2113ព្រះបាទបរមរាជាបានយាងទៅគង់នៅខេត្តមហានគរសៀមរាបបច្ចុប្បន្នដើម្បីកេណ្ឌកងទ័ពធ្វើសង្គ្រាមរំដោះយកអាណាខេត្តខ្មែរភាគខាងលិចដែលសៀមបានច្បាំងដណ្ដើមយកពីខ្មែរកាលពីរាជសម័យមុនៗនៅគ្រិស្តសករាជឆ្នាំ1574ត្រូវនឹងពុទ្ធសករាជ2117កងទ័ពភូមិរបស់ព្រះចៅបូរណងបានវាយពីខាងលិចរីឯកងទ័ពខ្មែររបស់ព្រះបាទបរមរាជាបានវាយគៀបពីខាងកើតធ្វើឲ្យព្រះមហាក្សត្រសៀមព្រះចៅមហាធម្មរាជាធិរាជបង្ខំចិត្តចុះសន្ធិសញ្ញាជាមួយព្រះបាទបរមរាជា
ប្រគល់ខេត្តមួយចំនួនមកឲ្យខ្មែរវិញនៅក្នុងនោះរួមមានខេត្តនគររាជសីមាខេត្តចន្ទបុរីនិងខេត្តបស្ចិមបុរីនៅគ្រិស្តសករាជឆ្នាំ1576ត្រូវនឹងពុទ្ធសករាជ2119ព្រះបាទបរមរាជាព្រះមហាក្សត្រខ្មែរដ៏អង់អាចក្លាហានបានយាងសោយទិវង្គតនៅក្រុងលង្វែកហើយព្រះរាជបុត្រច្បងព្រះបាទសត្ថាទី1ក៏បានឡើងសោយរាជស្នងពីព្រះបិតានៅក្រុងលង្វែកចំណែកព្រះរាជបុត្រទី2ព្រះអង្គម្ចាស់ស្រីសូរិយោពណ៌ជាព្រះមហាឧបរាជគណៈដែលសៀមកំពុងជាប់ដៃច្បាំងជាមួយភូមាព្រះបាទសត្ថាទី1បែរជាចេញព្រះរាជបញ្ជាឲ្យព្រះមហាឧបរាជស្រីសូរិយោពណ៌លើកទ័ពទៅជួយសៀមវាយបណ្ដេញកងទ័ពភូមាពីព្រោះតែអនុវត្តតាមសន្ធិសញ្ញាខ្មែរសៀមដែលបានចុះកិច្ចព្រមព្រៀងការពារិជ្ជកាលព្រះបាទបរមរាជារហូតឲ្យសៀមអាចរើបំរះខ្លួនពីអំណាចត្រួតត្រារបស់ភូមាបានសម្រេចហើយបានប្រកាសឯករាជ្យចាប់ពីខែឧសភាគ្រិស្តសករាជឆ្នាំ1584ត្រូវនឹងពុទ្ធសករាជ2127ដោយទទួលបានជំនួយពីកងទ័ពខ្មែរពីក្រុងលង្វែកកងទ័ពលាវពីនគរដំរី1លានឬនគរឡានឆាងកងទ័ពនគរស្រែ1លានឬឡានណាកងទ័ពព័រទុយហ្គាល់កងទ័ពជប៉ុនផងនោះព្រះអង្គម្ចាស់ណូរិនសូបានងើបឬបំរះពីអំណាចត្រួតត្រារបស់ភូមាហើយបានប្រកាសឯករាជ្យសៀមចាប់ពីខែឧសភាគ្រិស្តសករាជឆ្នាំ1584ចំណែកព្រះចៅនិទ្ធបុរិនរបស់ភូមាបានបញ្ជាឲ្យព្រះមហាឧបរាជមង្ករាយដឹកនាំកងទ័ពមកកម្ចាត់ព្រះអង្គម្ចាស់ណូរិនសូនៅក្រុងអយុធ្យានៅគ្រិស្តសករាជឆ្នាំ1585ក៏ប៉ុន្តែកងទ័ពរបស់ព្រះអង្គម្ចាស់មង្ករាយវាបំបែកក្រុងអយុធ្យាមិនបានសោះព្រះអង្គក៏បង្ខំចិត្តដកទ័ពត្រឡប់ទៅខេត្តកំពែងពេជ្រក៏ប៉ុន្តែជាអកុសលក្រុងកំពែងពេជ្រកំពុងទទួលរងការវាយបំបែកពីសំណាក់កងទ័ពរបស់ព្រះអង្គម្ចាស់ណូរិនសូយ៉ាងក្តៅគគុកផងដែរពីព្រោះខេត្តកំពែងពេជ្រធ្លាប់ជាទឹកដីសៀមក្រោយដណ្ដើមបានពីខ្មែរដូច្នេះព្រះអង្គម្ចាស់ណូរិនសូត្រូវតែដណ្ដើមយកមកវិញព្រះចៅនិទ្ធបុរិនបានលើកទ័ពសម្ដៅទៅក្រុងអយុធ្យាតាមក្រោយដើម្បីជួយព្រះរាជបុត្ររបស់ព្រះអង្គនៅពេលដល់ក្រុងអយុធ្យាកងទ័ពរបស់ព្រះចៅនិទ្ធបុរិនបានព្យាយាមបំបែកក្រុងមួយនេះខ្លាំងណាស់ដែរតែនៅតែមិនបានសម្រេចទ្រង់ក៏បញ្ជាឲ្យកងទ័ពឡោមព័ទ្ធក្រុងអយុធ្យាអស់រយៈពេល5ខែរីឯកងទ័ពរបស់ព្រះអង្គម្ចាស់ណូរិនសូឯណោះវិញនៅពេលដណ្ដើមបានទីក្រុងកំពែងពេជ្របានហើយព្រះអង្គនិងព្រះអัยការទុសរតបានដឹកនាំកងទ័ពជើងទឹកចូលទៅបំបែកក្បួនកងទ័ពរបស់ព្រះចៅនិទ្ធបុរិនដែលកំពុងឡោមព័ទ្ធក្រុងអយុធ្យានោះកងទ័ពរបស់ព្រះចៅនិទ្ធបុរិនក៏ត្រូវបានកងទ័ពរបស់ព្រះអង្គម្ចាស់ណូរិនសូវាយបកវិញតាមចម្បាំងផ្លូវទឹកនៅទន្លេចៅប្រយ៉ាបរាជ័យដ៏ធ្ងន់ធ្ងរក្នុងសង្គ្រាមនេះនៅក្នុងពេលព្រះចៅនិទ្ធបុរិនកំពុងរបួសធ្ងន់ព្រះអង្គម្ចាស់មង្ករាយជាអ្នកបញ្ជាកងទ័ពហង្សាវតីជំនួសហើយព្រះអង្គក៏បង្ខំចិត្តដកទ័ពត្រឡប់ទៅក្រុងហង្សាវតីវិញជាបន្ទាន់នៅគ្រិស្តសករាជឆ្នាំ1587នាអំឡុងខែមិថុនាគ្រិស្តសករាជឆ្នាំ1590ព្រះចៅមហាធម្មរាជាធិរាជបានយាងសោយទិវង្គតក្នុងព្រះជន្ម75ព្រះវស្សានៅទីក្រុងស្រីអយុធ្យាព្រះចៅនរិនសូក៏បានឡើងគ្រងរាជបន្តពីព្រះបិតាជាព្រះមហាក្សត្រនៃអាណាចក្រទាំងមូលក្នុងជន្មាយុ35ព្រះវស្សានៅក្រុងស្រីអយុធ្យានៅបានត្រាបង្គាប់តែងតាំងព្រះអង្គម្ចាស់ឯកាទុសរតជាព្រះមហាឧបរាជកន្លងទៅ4ខែក្រោយមកពោលគឺនៅក្នុងគ្រិស្តសករាជឆ្នាំ1590ដដែលព្រះមហាឧបរាជមង្ករាយរបស់ភូមាបានលើកទ័ពវាយលុកក្រុងស្រីអយុធ្យាជាថ្មីម្ដងទៀតក៏ប៉ុន្តែបែរជាទទួលបរាជ័យក្នុងចម្បាំងជាមួយកងទ័ពរបស់ព្រះចៅនរិនសូព្រះមហាក្សត្រថ្មីនៃក្រុងអយុធ្យាដោយមិនអស់ព្រះទ័យនឹងការបរាជ័យនេះនៅគ្រិស្តសករាជឆ្នាំ1592ព្រះអង្គម្ចាស់ភូមាមង្ករាយបានលើកទ័ពមកច្បាំងជាមួយអយុធ្យាជាថ្មីម្ដងទៀតហើយព្រះចៅណូរិនសូនិងព្រះអង្គម្ចាស់ឯកាទុសរតក៏បានលើកទ័ពទៅតទល់ជាមួយកងទ័ពព្រះអង្គម្ចាស់មង្ករាយនៅខេត្តសុផាន់បុរីដំរីចម្បាំងរបស់ព្រះចៅណូរិនសូបានចុះព្រេងហើយក៏ផ្អើលរត់ចូលក្នុងចំណោមកងទ័ពភូមាដ៏ច្រើនមហិមាជុំវិញព្រះកាយរបស់ព្រះអង្គពោពេញទៅដោយកងទ័ពសត្រូវព្រះចៅណូរិនសូក៏បានបបួលព្រះអង្គម្ចាស់មង្ករាយច្បាំងដោយលំពេងលើខ្នងដំរីចម្បាំងមួយទល់នឹងមួយដើម្បីដោះទាល់មួយគ្រាពីព្រោះប្រសិនបើច្បាំងដោយកម្លាំងទ័ពច្បាស់ណាស់ថាភាគីព្រះចៅណូរិនសូនឹងចាញ់ខ្សឹនខ្សៃប្រជជនមិនខានក៏ប៉ុន្តែបើសិនជាច្បាំងមួយទល់នឹងមួយប្រហែលជាអាចឈ្នះឬអាចចាញ់ដោយសេចក្តីប្រមាទនិងអំនួតម្យ៉ាងដោយជឿជាក់ថាដំរីចម្បាំងរបស់ព្រះអង្គម្ចាស់មានកម្លាំងខ្លាំងក្លាមហិមាផងព្រះមហាឧបរាជ
មង្គរាយក៏បានយល់ព្រមជាមួយប្រជានរិនសូក្នុងចំបាំងលើក្នុងដំរីនៅពេលនោះប្រវត្តិសាស្ត្រថៃប្រសិទ្ធនាមថាសង្គ្រាមយុទ្ធហត្ថីជាអកុសលនៅក្នុងសង្គ្រាមយុទ្ធហត្ថីនេះព្រះមហាឧបរាជមង្គរាយជាអ្នកទទួលបរាជ័យដោយត្រូវប្រជានរិនសូកាត់ចំនួន2លំពែងចំព្រះសរងនិងព្រះកញ្ចក់ខាងស្ដាំសុគតលើដំរីចំបាំងនៅគ្រិស្តសករាជឆ្នាំ1593បន្ទាប់ពីទទួលបានជ័យជំនះក្នុងសង្គ្រាមនៅក្នុងខេត្តសុផាន់បុរីព្រះចៅនរិនសូនិងព្រះឯកាទុសរតបានដឹកនាំកងទ័ពទៅកាន់ក្រុងកុម្ភៈនិងបានបន្តទៅដល់នគរស្រីធម្មរាជបន្ទាប់ពីវាយកនគរស្រីធម្មរាជនៅខេត្តភៀកខាងត្បូងបានសម្រេចហើយព្រះចៅនរិនសូបានបន្តលើកទ័ពមកវាយក្រុងលង្វែករបស់ខ្មែរនៃរាជការរបស់ព្រះបាទជ័យជេដ្ឋាទី1ដែលត្រូវជាព្រះរាជបុត្ររបស់ព្រះបាទសត្ថាទី1ក្នុងយុទ្ធនាការលុកលុយក្រុងលង្វែកលើកទី1នៅគ្រិស្តសករាជឆ្នាំ1588ត្រូវនឹងពុទ្ធសករាជ2131ព្រះអង្គបានបញ្ជាឲ្យចៅលួងសេនារាជមនោដែលជាមេតបជំនិតរបស់នរិនសូដឹកនាំតបសៀមចូលវាយលុកយកលង្វែកក៏ប៉ុន្តែមិនបានសម្រេចនោះឡើយដោយសារក្រុងលង្វែកមានកំពែងការពារដ៏រឹងមាំលុះដល់គ្រិស្តសករាជឆ្នាំ1593ត្រូវនឹងពុទ្ធសករាជ2136ទើបសៀមលើកទ័ពមកជាលើកទី2ព្រមទាំងវាយកក្រុងលង្វែកបានសម្រេចជាស្ថាពរនៅគ្រិស្តសករាជឆ្នាំ1594ត្រូវនឹងពុទ្ធសករាជ2137នៅខែធ្នូគ្រិស្តសករាជឆ្នាំ1595ត្រូវនឹងពុទ្ធសករាជឆ្នាំ2138ព្រះចៅនរេសូនិងព្រះអង្គម្ចាស់ឯកាទុសរតបានលើកទ័ពចូលវាយលុកក្រុងហង្សាវតីវិញក៏ប៉ុន្តែមិនអាចវាយបែកក្រុងហង្សាវតីនោះឡើយដូច្នេះហើយព្រះអង្គក៏បានដកទ័ពត្រឡប់មកក្រុងស្រីអយុធ្យាវិញនៅគ្រិស្តសករាជឆ្នាំ1599ព្រះចៅនរេនសូនិងព្រះអង្គម្ចាស់អេកាទុសរតបានដឹកនាំកងទ័ពចូលលុកលុយក្រុងហង្សាវតីម្ដងទៀតក៏ប៉ុន្តែរាជធានីរបស់មុនមួយនេះត្រូវបានវាយកំទេចដោយកងទ័ពតុងអ៊ូមុនបាត់ទៅហើយនៅគ្រិស្តសករាជឆ្នាំ1600ព្រះចៅនរេនសូនិងព្រះអង្គម្ចាស់អេកាទុសរតក៏បានដឹកនាំទ័ពចូលទៅវិលលោកក្រុងតុងអ៊ូក៏ប៉ុន្តែច្បាំងបំបែកមិនបានសម្រេចនោះឡើយហើយព្រះអង្គក៏បានដកទ័ពមកក្រុងអយុធ្យាវិញនាខែឧសភាឆ្នាំដដែលលុះដល់ខែវិច្ឆិកាគ្រិស្តសករាជឆ្នាំ1600ព្រះចៅនិទ្ថបុរិនក៏បានចូលទីវង្គតនៅទីក្រុងហង្សាវតីនៅក្នុងប្រជញ្ញ65ព្រះវស្សាគ្រិស្តសករាជឆ្នាំ1603ព្រះចៅក្រុងអង្គវៈមួយអង្គទៀតបានក្លាយជាព្រះមហាក្សត្រនៃប្រជានរាស្ត្រភូមាជំនួសព្រះចៅនិទ្ថបុរិនដោយមានព្រះបរមនាមថាព្រះចៅស្រីសុធម្មរាជាក្នុងភាសាភូមាហៅថាព្រះចៅណេយ៉ងយ៉ានប្រសូតនៅគ្រិស្តសករាជឆ្នាំ1555និងសោយទិវង្គតនៅគ្រិស្តសករាជឆ្នាំ1605នៅគ្រិស្តសករាជឆ្នាំ1604ព្រះចៅនរេសូនិងព្រះមហាឧបរាជអេកាទុសរតបានដឹកនាំកងទ័ពទៅច្បាំងជាមួយនគរអង្គវៈដោយឆ្លងកាត់នគរស្រែមួយលានឈៀងម៉ៃក៏ប៉ុន្តែពេលនោះព្រះអង្គក៏បានធ្លាក់ព្រះកាយប្រឈួនជាទម្ងន់ព្រះរូបរបស់ទ្រង់កាន់តែមានសភាពខ្លាំងឡើងរហូតសោយទីវង្គតនៅគ្រិស្តសករាជឆ្នាំ1605ត្រូវនឹងពុទ្ធសករាជ2148នៅនគរស្រែមួយលានឬឡាណាឈៀងម៉ៃក្នុងព្រះជន្ម50ព្រះវស្សាក្រោយព្រះចៅនរេនសូយាងសោយទីវង្គតព្រះចៅឯកាទុសរតបានឡើងសោយរាជស្នងរាជសម្បត្តិបន្តពីព្រះរាមព្រះចៅនរេសូមានព្រះមហេសីចំនួន3ព្រះអង្គរួមមានព្រះមហេសីដើមជនជាតិមនគឺព្រះនាងចៅគ្រូមនីច័ន្ទរៀបអភិសេកនៅឆ្នាំ1590ព្រះមហេសីទី2ជាជនជាតិសៀមគឺព្រះនាងឯកសត្រីរៀបអភិសេកនៅឆ្នាំ1595និងមហេសីទី3ជនជាតិភូមាគឺព្រះនាងចូដាមីពញារៀបអភិសេកនៅឆ្នាំ1600ព្រះចៅនរេសូត្រូវបានប្រជារាស្ត្រសៀមថ្វាយគោរពងារថាសម្ដេចព្រះនរេសូមហារាជជាព្រះមហាវរៈក្សត្រដ៏អង់អាចក្លាហានមួយអង្គក្នុងចំណោមព្រះមហាក្សត្រថៃ7អង្គក្នុងប្រវត្តិសាស្ត្រជនជាតិសៀមនិយាយភាសាតៃ។